មជ្ឈមណ្ឌលភាសា AI និងសាលារៀនអន្តរទ្វីបអាមេរិកាំងដែលជាសាលារៀនបុត្រសម្ព័ន្ធនៃក្រុមហ៊ុន Milly Chikuch Education របស់លោកអកញ្ញាវិជ្ជបណ្ឌិតគូចមីលីសូមជម្រាបជូនដំណឹងដល់មាតាបិតាអ្នកអាណាព្យាបាលសិស្សានុសិស្សនិងសាធារណជនឲ្យបានជ្រាបថាក្រោយព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាភ្លាមភ្លាមគណៈគ្រប់គ្រងបានចាត់វិធានការយកសំណាក់និងដាក់ឲ្យធ្វើចាក់តិល័យស័កចំពោះលោកគ្រូអ្នកគ្រូបុគ្គលិកនិងសិស្សានុសិស្សដែលមានហានិភ័យខ្ពស់ទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលហើយជាលទ្ធផលនៃការពិនិត្យសំណាក់ចំនួន3លើកគឺបញ្ជាក់ថាអវិជ្ជមានទាំងអស់គ្នាក្រុមហ៊ុន Milly Chikuch Education តែងតែអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅយន្តការការពារពីការឆ្លងរីករាលដាលមេរោគ COVID-19 ចំពោះរាល់បុគ្គលិកលោកគ្រូអ្នកគ្រូទាំងអស់ដែលចូលមកកាន់បរិវេណអគារសិក្សាត្រូវពាក់ម៉ាស់និងវាស់កម្ដៅជាប្រចាំហើយលាងសម្អាតដៃដោយទឹកអាល់កុលជាមុនសិនទើបអនុញ្ញាតឲ្យចូលមកកាន់អគារសិក្សាក្រៅពីនេះនៅក្នុងបរិវេណអគារសិក្សាមានបិទផ្លាកសញ្ញាដើម្បីរក្សាគម្លាតពីគ្នាដូចជានៅតាមកាំជណ្ដើរជណ្ដើរយន្តនៅក្នុងបន្ទប់សិក្សាក្នុងបណ្ណាល័យនិងនៅតាមកន្លែងអង្គុយនានាជាដើមលើពីនេះជារៀងរាល់សប្តាហ៍មានការបាញ់សម្លាប់មេរោគនិងសត្វល្អិតដោយក្រុមអ្នកជំនាញដោយបាញ់គ្រប់បរិវេណអគារសិក្សាបន្ទប់រៀននិងនៅក្នុងការិយាល័យធ្វើការជាដើមចំណែកនៅឯបន្ទប់សិក្សាវិញមានការសម្អាតជាប្រចាំផងដែរសូមជម្រាបជូនថាមជ្ឈមណ្ឌលភាសា AI និងសាលារៀនអន្តរទ្វីបអាមេរិកាំងគ្រប់សាខាទាំងអស់នៅតែបន្តរៀនពីចម្ងាយតាមរយៈប្រព័ន្ធបច្ចេកវិទ្យាអនឡាញរហូតដល់មានការប្រកាសជាថ្មីពីក្រសួងអប់រំយុវជននិងកីឡាមជ្ឈមណ្ឌលភាសា AI និងសាលារៀនអន្តរទ្វីបអាមេរិកាំងនៅដំណើរការនិងទទួលការចុះឈ្មោះចូលរៀនជាធម្មតានៅគ្រប់ទាំង6សាខាទាំងអស់នៅក្នុងរាជធានីភ្នំពេញ។